អើលក្នុងបរិយទាំងយប់ប្រពន្ធលោកសវណ្ណរធីកាន់តាំងតោមកកាប់ឡានទៀមទាចែកទ្រពបាទពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាសូមជួយចែកแชร์ម្នាក់មួយបាទ Subscribe ជានឹងរុកកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីជាបន្តបន្តទៅប្រចាំថ្ងៃសូមរីករាយស្ដាប់ជាមួយខ្ញុំបាទដូចតទៅនេះលោកសវណ្ណរធីនិងភរិយាហាក់បានស្ងប់ស្ងាត់មួយរយៈពេលនេះស្រាប់តែមានករណីប្រពន្ធរបស់លោកសវណ្ណរធីបានកាន់តាំងតោមកកັບរថយន្តបំណងដូចជាចង់បានចំណែកឡានតែលោកសវណ្ណរធីបានអះអាងថាលោកព្យាយាមលុបហើយតែការះទិញថោកពេកគណៈដែលលោកទិញមកជាង50,000ដុល្លារឯណោះលោកវិញគេឲ្យត្រឹមតែជាង20,000ដុល្លារប៉ុណ្ណឹងករណីនេះបានធ្វើឲ្យផ្អើលអស់ប្រជាពលរដ្ឋដែលរស់នៅក្នុងបូរីមកចោមរមើហើយក៏មានសមត្ថកិច្ចមកជួយអន្តរាគមន៍ផងដែរបាទពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាបាទគឺតាក់ទងជាមួយនឹងលោកសវណ្ណរធីអ្នកយកសារព័ត៌មានដល់ល្បីមួយរូបបាទពេលនេះគឺប្រពន្ធរបស់គាត់បានកាន់តាំងតោមកមកកាប់បាទរថយន្តបាទដើម្បីចែកទ្រព្យគ្នាផងដែរជាចុងចប់នៅប៉ុណ្ណេះក៏សូមធ្វើការអរគុណចំពោះពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានជាមួយនឹងព័ត៌មាន Channel របស់ខ្ញុំបាទរកកំហុសកុសឆ្គងទាំងឡាយឬក៏មានពាក្យលើលោកខ្វះខាតចំណុចណាមួយនៃការអានព័ត៌មាននេះក៏សូមមេត្តាខន្តីនិងអភ័យទោសផងបាទសូមអរគុណសូមជម្រាប